Ok អញ្ចឹងថ្ងៃនេះគឺយើងនឹងចូលទៅមេរៀនបន្តទៀតទាក់ទងជាមួយនឹងកម្មវិធីរបស់យើងបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹង function បន្ថែមទៀតនៅក្នុងកម្មវិធី CapCut អូខេណាបាទម្សិលមិញគឺយើងបានមកដល់ចំណុចនៅផ្នែកខាងឆ្វេងដៃគឺយើងបានប្រើប្រាស់ទាក់ទងជាមួយនឹងការកាត់រូបបាទកន្លែងកាត់រូបកន្លែងពវល់កន្លែងអីណាឥឡូវយើងទៅបន្តទៀតអញ្ចឹងមកផ្នែកខាងស្ដាំដៃនេះអ្នកឃើញ function ណាបាទតើ function ទាំងអស់ហ្នឹងគឺគេប្រើដើម្បីអ្វីខ្លះណាបាទអញ្ចឹងយើងទៅទី1អ្នកនរគ្នាឃើញហើយតាក់ទងជាមួយនឹង invoice តាក់ទងជាមួយនឹង voice over បាទ record សំឡេងការ record សំឡេងទៅលើកម្មវិធីរបស់យើងហ្នឹងអញ្ចឹងយើងចង់ថែមសំឡេងចង់ add សំឡេងចង់ add voice ចង់ add sound អីដោយយើងការនិយាយដោយការបង្ហាញបន្ថែមយើងត្រូវតែ connect យើងត្រូវតែចុចទៅលើ voice over ហ្នឹងបាទអញ្ចឹងយើងឧទាហរណ៍មកអូខេអញ្ចឹងនៅពេលយើងឧទាហរណ៍មកយើងចុចលើហ្នឹងយើង record លើហ្នឹងមកនេះកាលណាយើង record លើហ្នឹងហើយគឺវានឹង load ក្នុងនេះឲ្យឥឡូវខ្ញុំឧទាហរណ៍ថា record បាទវា load ឲ្យហើយ1 2 3យ៉ាងមកហើយវានឹងចាប់ផ្ដើមនៅការ record ហ្នឹងហើយបាទអញ្ចឹងខ្ញុំធ្វើ test ឲ្យយល់តែប៉ុណ្្នឹងទេណានៅបន្តទៀតអ្នកគ្នាចុចបិទអញ្ចឹងទៅបាទចុចបិទអញ្ចឹងទៅវានឹង load ឲ្យនៅផ្នែកខាងនេះណាអញ្ចឹងខ្ញុំបិទអាហ្នឹងវិញហើយសំឡេងបើសិនជាយើងចង់បានអីគឺយើងទៅឡើងបាទទៅឡើងសំឡេងរបស់វាមកក៏បានដែរឥឡូវខ្ញុំអត់ទេអញ្ចឹងសំឡេងនៅផ្នែកខាងនេះអ្នកនរឃើញហើយនេះពេលដែលយើង record ហើយគឺវានឹង load នៅលើនេះឲ្យហើយអញ្ចឹងអ្នកនរគ្នាចង់ដាក់កន្លែងណាចង់ថែមកន្លែងណាក៏បានដែរណាអញ្ចឹងយើងទៅចំណុចមួយទៀតបាទឥឡូវខ្ញុំដើម្បីទៅដើមវិញទៅភាពដើមវិញមិញខ្ញុំ record វាបានប៉ុណ្ណេះអញ្ចឹងដើម្បីទៅកន្លែងដើមវិញអ្នកនរគ្នាត្រូវធ្វើម៉េចយើងត្រូវ undo បាទចូលកន្លែងនេះប្រើយកពាក្យថា undo ហើយមួយទៀតគឺយើងយក control Z បាទយក control Z ឬ control Z ហ្នឹងឯង control plus Z plus Z អញ្ចឹងដាក់ត្រឡប់1 2 3 4ហ្នឹងដោយសារតែយើងទៅដល់កន្លែងហ្នឹងគឺយើងមាន4ចុច4 step របស់វាអញ្ចឹងឯងឥឡូវយើងទៅបន្តមកទៀតតាក់ទងជាមួយនឹងបាទ turn on main track manage turn on main track manage ហ្នឹងមានន័យថាដូចជាការទាញនៅផ្ទាំងកិច្ចការរបស់យើងកុំឲ្យវារត់ឆ្ងាយអញ្ចឹងឥឡូវឧទាហរណ៍ទៅហើយមួយទៀតអ្នកគ្នាចុច control P បាទ control P ហ្នឹងគឺជា shortcut ហើយនេះចុច control P ទៅវា load ឲ្យអានេះចានៅពេលដែលយើងទាញមកឃើញទេអ្នកឃើញទាញទៅបីជាទាញទៅកន្លែងណាក៏វានៅតែរត់មកកន្លែងដដែលវិញ turn on main track manage នឹងឯងអញ្ចឹងវាអត់ទៅណាទេតែបើសិនជាយើង turn off ណាយើង turn off វិញ turn off គឺយើងចុច P ដដែលយើងទាញបានប៉ុន្តែដល់ពេលយើង turn on ចុច P គឺវាមិនអាចឲ្យយើងទាញបានទេបាទអាហ្នឹងគឺជាចំណុចទាក់ទងជាមួយនឹងturn on main track manage ណាឥឡូវខ្ញុំ turn off វិញទៅហើយនៅកន្លែងមួយទៀតបាទអ្នកនរគ្នាឃើញហើយកន្លែងនេះគឺ turn on auto snapping ឬក៏យើងប្រើ control ណាច្រឡំយើងប្រើ shortcut N បាទយើងចុចលើវាអញ្ចឹងទៅអ្នកគ្នាឃើញដូចថាឥឡូវខ្ញុំកាត់វាមួយអញ្ចឹងទៅកាត់វាមួយសិនអញ្ចឹងកាត់វាអ្នកនរគ្នាត្រូវចុចអីគេដើម្បីកាត់ទី1យើងចុច B split បាទ split អញ្ចឹងយើងចុច split ហ្នឹងមកឃើញកាត់ដែរអញ្ចឹងវាកាត់ឲ្យមកកណាត់អញ្ចឹងយើងចុចអក្សរ A control A មានន័យថាត្រឡប់ឲ្យក្រៅវិញsorry គឺយើងសម្រាប់ធ្វើការ move tool កន្លែង control A ណាអូខេអញ្ចឹងអ្នកគ្នាកាត់អញ្ចឹងណាអញ្ចឹងអ្នកគ្នានៅពេលដែលទាញគ្នាបើសិនជាអ្នកទាំងគ្នាអត់បានចុចកន្លែង turn off auto snapping នឹងទេជាមួយយើងទាញគឺយើងទាញអត់ស្មើដៃទេអ្នកគ្នាឃើញទេបាទអញ្ចឹងកន្លែងយើង turn on auto ហ្នឹងនៅពេលដែលយើងចុចទៅលើវាអញ្ចឹងទៅហើយយើងធ្វើការទាញបាទទាញឡើងលើណាឬក៏ឡើងលើឬក៏ចុះក្រោមអីគឺវារត់ទៅគឺវាអត់មានន័យថាអត់រេអញ្ចឹងទាញដៃទៅគេរឹងល្អតែបើសិនជាយើងអត់
ចុចទៅលើវាទេគឺនឹងធ្វើដៃឲ្យយើងហ្នឹងវារេដៃយើងហ្នឹងរេណាអញ្ចឹងវាអត់ស្មើទេអញ្ចឹងដល់ពេលយើងចុចទៅលើ turn on បាទ turn on auto ហ្នឹងទៅគឺវាធ្វើឲ្យដៃរបស់យើងហ្នឹងស្មើល្អដល់ពេលយើងចុច undo ឬក៏យើងចុច turn off គឺយើងប្រើ letter N បាទអញ្ចឹងយើងប្រើ shortcut N បាទហើយបន្តមកទៀតនៅផ្នែកខាងនេះបាទកន្លែងហ្នឹងដូចជាលក្ខណៈយើងដាក់ឲ្យភ្ជាប់ថាបើសិនជាយើងអត់ចុចលើវាយើងដាក់ទៅភ្ជាប់ទៅពេលខ្លះអត់ស្មើទេយើងអត់ចុចឲ្យស្មើនេះមើលឃើញអត់នេះគ្នាដល់ពេលចុចដាក់អញ្ចេះឃើញស្មើតែដល់ពេលយើងចុចឲ្យណែនចេះគឺអត់ស្មើប៉ុន្តែបើសិនជាយើងចុចលើវាចុចលើកន្លែង turn on link X ហ្នឹងគឺយើងចុចទៅនៅពេលដែលយើងទាញនិយាយថាយើងប្រព័ន្ធយើងទាញចេះទៅស្មើវាចាប់ជាប់នៅកន្លែងហ្នឹងគឺអត់មាន space ទេបាទអញ្ចឹងនៅកន្លែងហ្នឹងគឺសម្រាប់ភ្ជាប់ណាសម្រាប់យើងចុចភ្ជាប់ចុចអីនេះមេរៀនកន្លែង track ហ្នឹងដល់ពេលយើងអត់ចុចលើវាគឺវាចាប់អត់ជាប់ល្អហើយនៅពេលទាញដាក់យ៉ាងទៅគឺវាធ្វើឲ្យយើងនឹងចាប់ជាប់ល្អអញ្ចឹងនៅក្នុងកន្លែងហ្នឹងតាក់ទងជាមួយនឹង turn on link X ណាហើយមួយទៀតនៅកន្លែងនេះអ្នកឃើញហើយ turn on preview បាទ turn on preview ហ្នឹងមានន័យថានៅពេលដែលយើងដាក់លើវានឹងលោតនេះខ្សែបន្ទាត់នេះឲ្យយើងអញ្ចឹងកន្លែងខ្សែបន្ទាត់ហ្នឹងអ្នកនរគ្នាចុចចង់កន្លែងណាមួយអីមួយក៏បានដែរណាចុចខ្សែបន្ទាត់ហ្នឹងនេះណាចុចតាណាហើយយើងអូសទៅតាណាក៏បានដែរតែបើសិនជាយើងចុចទេយើងចុចទៅនេះនៅតានឹងដដែលអញ្ចឹងវាអត់លោតខ្សែបន្ទាត់ហ្នឹងឲ្យយើងទេបាទហ្នឹងតើតងជាមួយនឹង turn on preview បាទហើយកន្លែងនេះ zoom to fit timeline zoom to fit timeline អញ្ចឹងគេថាព្រមឲ្យទៅតាម timeline ពេលវេលាដែលវាបានកំណត់អញ្ចឹងមើលទៅវាស្រួលមើលហើយ fit វាស្រួលមើលស្រួលអីអញ្ចឹងទៅវាហើយនៅខាងមុខនេះយើងនឹងឃើញហើយគឺ zoom out ហើយយើងប្រើមួយទៀតគឺ zoom out ហ្នឹងប្រើ control flash សញ្ញាដកនេះបងប្អូន control flash key ដកសញ្ញាដកណាហើយខាងនេះប្រើសញ្ញាបូកប៉ុន្តែយើងអាចចុចចេះបានណាអាចត្រឡប់ចុះត្រឡប់ឡើងអញ្ចឹងបានដូចគ្នាបាទអញ្ចឹងថ្ងៃហ្នឹងគឺយើងមានទី1បាទ record យើងធ្វើការ record បាទទី2គឺ turn on main track minute គឺយើងសម្រាប់នៅក្នុងការទាញឯកសារទាញផ្ទាំងកិច្ចការផ្ទាំងការងាររបស់យើងដែលយើងដាក់នៅកន្លែងហ្នឹងគឺវាមិនអាចទាញទៅណាឆ្ងាយទេមានន័យថាយើងទាញទៅលើវារត់ទៅកន្លែងដើមវិញបាទហើយ turn off auto snapping បាទ turn off ឬក៏ turn on auto snapping ឬ control ហ្នឹងគឺលក្ខណៈយើងចាប់វាបាទចាប់វាកុំឲ្យវារត់ចាប់វាកុំឲ្យវារេហើយចាប់វាទៅត្រង់កន្លែងណាមួយមកយើងទាញវាកុំឲ្យវារេទៅតាមអ្វីដែលដៃរបស់យើងពេលខ្លះដៃរបស់យើងអត់ស្មើទេពេលយើងទាញទៅគឺដាក់ហ្នឹងទៅគឺស្មើចាប់ស្មើឲ្យណាហើយមួយទៀតតកតងជាមួយនឹង link H បាទ link H ហ្នឹងគឺ link សម្រាប់ភ្ជាប់ឧទាហរណ៍យើងឥឡូវយើងដោះវិញទៅក៏បានដែរយើងដោះមួយណាបានដែរយើងដោះចេញទៅឬក៏យើងចង់ប្រើវាក៏បានដែរបើសិនជាយើងគិតថាវាសំខាន់ណាតែកន្លែងនេះកន្លែង main track នេះយើងអត់ត្រូវការទេពេលខ្លះយើងចង់ទាញផ្ដាច់វាយើងតែបានដែរយើងទាញមកអ្នកអាចប្រើប៉ុណ្ណឹងទៅក៏បានដែរឬក៏ចង់បានក៏តាក់ទៅហើយកន្លែងនេះគឺបាទturn off បាទ preview exist អ្នកគ្នាចុចលើហ្នឹងហើយបដូរចុះឡើងហើយកន្លែងនេះគឺគេហៅថា zoom to fit ព្រមសំរុំហើយមានព្រមព្រិចទៅតាមនេះអ្នកគ្នាឃើញលើនេះបានណាបាទអញ្ចឹងថ្ងៃហ្នឹងគឺយើងមានប៉ុណ្ណឹងអូខេឥឡូវខ្ញុំចាំតិចបាទអ្នកគ្នាកន្លែងនេះអញ្ចឹងអ្នកឃើញ lock track មានអ្នកឃើញ lock track ហ្នឹងនៅពេលដែលយើងចុច lock ទៅផ្ទាំងកិច្ចការរបស់ហ្នឹងគឺធ្វើអត់ចាញ់ទេណាគឺយើងចុច lock ហើយកន្លែងនេះគេបិទភ្នែកមានន័យថានៅពេលដែលយើងបិទភ្នែកគឺវានៅពេលដែលយើងធ្វើអ្វីមួយធ្វើការងារនៅកន្លែង track មួយហ្នឹងគឺធ្វើអត់កើតទេបាទនៅពេលដែលយើង import អីយើងបិទអាហ្នឹងគឺវាអត់ import ចាញ់ទេណាតែយើងបើកគឺធម្មតានេះគឺសំឡេងអ្នកគ្នាចង់ mute
track ក៏បានដែរ mood track មានថាបិទសំឡេងហើយកន្លែងចុច3នេះមានន័យថា track track setting track setting នេះអ្នកគ្នាចុចទៅលើហ្នឹងទៅឃើញឲ្យគេទី1អ្នកគ្នាឃើញ track height track height ហ្នឹងគឺមានទី1 short មានន័យថាយើងដាក់ទៅខ្លីទួយអ្នកគ្នាឃើញទេនេះឃើញមុនដំបូងរឿងធំដូច track ខាងក្រោមណានៅពេលយើងចុចលើវាទៅគឺខ្លីណានៅយើងចុចលើវិញគឺយកថតវិញមកបាទឬក៏ខ្ពស់ឬក៏មួយទៀតគឺយើងអត់ចង់យកខ្ពស់ពេកអត់ធំពេកគឺយើងយក default យើងយកមកសំរុំប៉ុណ្ណេះទៅបាទហើយនៅខាងក្រោមនេះតកតងជាមួយនឹងaudio waveform size អ្នកគ្នាសំឡេងអ្នកគ្នាចង់ដាក់ទៅរៀងខ្ពស់រៀងខ្លាំងហ្នឹងហើយប្រមាណភាគរយ60%ឬក៏100%អ្នកគ្នាចុចលើហ្នឹងមកណាសំឡេងបាទនៅខាងក្រោមដូចតែគ្នាទេបាទដូចគ្នាអញ្ចឹងប៉ុន្តែគ្រាន់តែថាផ្នែកខាងលើគឺផ្នែកវីដេអូឬក៏រូបភាពខាងក្រោមគឺផ្នែកaudio បាទអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាបានប៉ុណ្ណេះហើយយើងនឹងទៅចំណុចបន្តទៀតនៅថ្ងៃក្រោយនៅម៉ោងក្រោយអូខេអរគុណ